យ៉ាងហោចណាស់មានអណ្ដាតភ្លើងចំនួន2ធ្លាក់នៅជិតគេហដ្ឋានរបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបិនយ៉ាមីន ណេតាន់យ៉ាហ៊ូកាលពីថ្ងៃសៅរ៍ម្សិលមិញនេះនៅចំកណ្ដាលទីក្រុងខាសារីយ៉ានេះបើយោងតាមការបញ្ជាក់ពីទីភ្នាក់ងារសន្តិសុខរបស់អ៊ីស្រាអែលភ្លាមៗនោះទីភ្នាក់ងារសន្តិសុខផ្ទៃក្នុងស៊ីនបេតចេញសេចក្តីថ្លែងការណ៍រួមមួយថាអណ្ដាតភ្លើងចំនួន2បានធ្លាក់នៅទីធ្លាខាងក្រៅផ្ទះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលខណៈដែលលោកនាយករដ្ឋមន្ត្រីនិងក្រុមគ្រួសាររបស់លោកមិនបាននៅក្នុងផ្ទះនោះនៅពេលកើតហេតុនោះទេទន្ទឹមនឹងនោះទីភ្នាក់ងារសន្តិសុខអ៊ីស្រាអែលបានធ្វើការស៊ើបអង្កេតផងដែរនេះជាឧបតិវហេតុដ៏ធ្ងន់ធ្ងរនិងជាការកើតឡើងដ៏គ្រោះថ្នាក់ភ្លាមៗនោះដែរប្រធានាធិបតីអ៊ីស្រាអែលលោកអ៊ីសាកហាសាប់ក៏បានប្រតិកម្មនិងចេញសេចក្តីថ្កោលទោសចំពោះឧបតិវហេតុនេះហើយប្រមានប្រឆាំងនឹងការកើនឡើងនៃអំពើហិង្សានៅក្នុងវិស័យសាធារណៈលោកហាសុកនិយាយនៅលើបណ្ដាញអ៊ីថាឥឡូវនេះខ្ញុំនិយាយជាមួយប្រធានទីភ្នាក់ងារសន្តិសុខផ្ទៃក្នុងស៊ីនបេកហើយបង្ហាញពីដំណើរការបន្តក្នុងការស៊ើបអង្កេតនិងដោះស្រាយជាមួយអ្នកដែលទទួលខុសត្រូវចំពោះឧបតិវហេតុនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានទោះបីយ៉ាងណាក៏ដោយចំពោះឧបតិវហេតុនេះគេនៅមិនទាន់ដឹងច្បាស់ថានរណាជាអ្នកនៅពីក្រោយខ្នងនៃការបំផ្ទុះក្របីនោះទេឧបតិវហេតុនេះកើតឡើងបន្ទាប់ពីការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកសំដៅលើលំនៅស្ថានដូចគ្នាកាលពីថ្ងៃទី19ខែតុលាក្រោយមកត្រូវបានអះអាងដោយក្រុមហាម៉ាស់នៅពេលនោះលោកណេតាន់យ៉ាហ៊ូបានចោទប្រកាន់ក្រុមហេសប៊ូឡាពីបទប៉ុនប៉ងធ្វើឃាតលោកនិងប្រពន្ធរបស់លោកចាប់តាំងពីថ្ងៃទី23ខែកញ្ញាមកអ៊ីស្រាអែលបង្កើនការទម្លាក់គ្រាប់បែកលើគោលដៅក្រុមហេសប៊ូឡាក្នុងប្រទេសលីបង់ក្រោយមកបញ្ជូនកងទ័ពជើងគោកបន្ទាប់ពីការផ្លាស់ប្តូរការបាញ់គ្នាឆ្លងព្រំដែនជិតមួយឆ្នាំបានចាប់ផ្តើមដោយពួកសកម្មប្រយុទ្ធហេសប៊ូឡាជុំវិញសង្គ្រាមនៅតំបន់ហ្គាហ្សាគួររំលឹកផងដែលថាទីក្រុងខាសារីយ៉ាមានចម្ងាយប្រមាណជា20គីឡូម៉ែត្រភាគខាងត្បូងនៃតំបន់នៃទីក្រុងហៃហ្វាដែលហេសប៊ូឡាបានកំណត់គោលដៅជាប្រចាំយោធាអ៊ីស្រាអែលនិយាយថាមនុស្ស2នាក់រងរបួសនៅពេលដែលសាលាប្រជុំមួយត្រូវបានវាយប្រហារនៅទីក្រុងហៃហ្វាដោយរបាំងរ៉ុកកែតធ្ងន់ធ្ងរពីក្រុមហេសប៊ូឡាកាលពីព្រឹកថ្ងៃសៅរ៍ដោយឡែកកងទ័ពអ៊ីស្រាអែលនិយាយថាខ្លួនបានស្ទាក់ចាប់គ្រាប់មីស៊ីលប្រមាណជា10គ្រាប់ដែលឆ្លងពីប្រទេសលីបង់ចូលទៅក្នុងប្រទេសអ៊ីស្រាអែលក្រុមហេសប៊ូឡាអះអាងថាការវាយប្រហារដោយគ្រាប់រ៉ុកកែតជាច្រើនលើប្រទេសអ៊ីស្រាអែលភាគខាងជើងគឺជាការកំណត់គោលដៅលើទីតាំងយោធារួមទាំងមូលដ្ឋានទ័ពជើងទឹកក្នុងតំបន់ហៃហ្វាផងដែរ